សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណត្រេកអរខ្លាំងណាស់ផ្ទះចាស់របស់ប្អូនស្រី Mary ដែលចេះ14ភាសាបន្តិចទៀតនេះគឺនឹងត្រូវចុចចុចចុចដោយដែលប្រិយមិត្តបានដឹងរួចមកហើយអំពីប្អូនស្រីដែលចេះ14ភាសាដោយរស់នៅក្នុងខេត្តសៀមរាបហើយប្អូនស្រីបានប្រកបមុខរបរលក់វត្ថុអនុស្សាវរីយ៍នៅក្នុងតំបន់អង្គរដោយបានប្រាក់បន្តិចបន្តួចយកមកចិញ្ចឹមគ្រួសារគឺដោយសារតែជីវភាពរបស់ប្អូនស្រីគឺពិតជាក្រីក្រលំបាកខ្លាំងណាស់ហើយផ្ទះរបស់ប្អូនស្រីមើលទៅពិតជាទ្រុឌទ្រោមយ៉ាងខ្លាំងមែនទែនដោយសារតែប្អូនស្រីមានសមត្ថភាពអាចនិយាយបាន14ភាសាស្រាប់តែមានគេថតវីដេអូប្អូនដើម្បីរកជំនួយឲ្យប្អូនក្នុងនោះផងដែរក៏មានសារព័ត៌មានជាច្រើនបានចុះផ្សាយអំពីប្អូននៅពេលដែលបងស្រីអូនបានឃើញក៏អាណិតប្អូនស្រីក៏បានជួយឧបត្ថម្ភប្អូនស្រីចំនួន100ដុល្លារហើយលោកចលឹមក៏បានទទួលប្អូនស្រីពីខេត្តសៀមរាបមកភ្នំពេញដើម្បីមកជួបទៅនឹងបងស្រីអូនផងដែរក្នុងនោះផងដែរបងស្រីអូនក៏បានសម្ភាសនៅប្រវត្តិរបស់ប្អូនស្រីដែលស្ដាប់ហើយពិតជាកំសត់ខ្លាំងណាស់រហូតធ្វើឲ្យបងស្រីអូនសម្ភាសប្អូនស្រីម៉ារីបណ្ដើរទឹកភ្នែកស្រក់បណ្ដើរក្នុងនោះផងដែរក៏មានសប្បុរសជនជាច្រើនក៏បានជួយឧបត្ថម្ភប្អូនផងដែរដែលក្នុងនោះគឺមានចំនួនទឹកប្រាក់1,000,000438,500រៀលនិងលុយដុល្លារចំនួន2,035ដុល្លារហើយថវិកាជំនួយពីសប្បុរសជនក៏នៅមានជាបន្តបន្ទាប់ទៀតផងដែរហើយនៅមុននេះបន្តិចបងស្រីអូនបានបង្ហោះថាផ្ទះរបស់ក្មួយស្រីចេះ14ភាសាគឺមានរឿងជាច្រើនដែលក្មួយស្រីនៅលាក់ទុកមិនបាននិយាយអស់ពេលស្ដាប់ហើយខ្ញុំអស់ចិត្តហើយដែលបានជួយគាត់ឪពុកគាត់ទៅគ្រោះថ្នាក់ចរាចរណ៍បាក់ឆ្អឹងជំនីតែមិនបានទៅប៉ែទេព្រោះគ្មានលុយសុខចិត្តគេងឈឺចាប់លេបតែថ្នាំបំបត្តិការឈឺចាប់ពុទ្ធោអើយហេតុអ្វីក៏វេទនាម្លេះសូមសរសើរគាត់មិនចេះត្អូញត្អែពេលឡាយទេនេះតលតែជជីកសួរទៅប្រាប់ម្ដងបន្តិចម្ដងបន្តិចផ្ញើរូបភាពនេះជូនសប្បុរសជននិងបងប្អូនខ្មែរដែលបានជួយនឹងអាណិតក្មេងស្រីម៉ារីហើយក្នុងនោះផងដែរតាមរយៈ page Facebook Wen Visna ក៏បានបង្ហោះថាបន្តិចទៀតនេះផ្ទះចាស់របស់ប្អូនស្រីម៉ារីនឹងត្រូវជួសជុលថ្មីអរគុណបងប្អូនម្ចាស់ជំនួយបាទនេះក៏យើងជួយត្រេកអរទៅដល់ប្អូនស្រីម៉ារីដែលមានជំនួយជាបន្តបន្ទាប់ជាតិចតួចគឺយើងបូកចូលគ្នាទៅគឺអាចបានច្រើនសម្រាប់គាត់ទោះជាមិនអាចជួយឲ្យគាត់មានជីវភាពធូរធារខ្លាំងប៉ុន្តែអាចឲ្យគាត់មើលជំងឺឪពុកដែរជួបគ្រោះថ្នាក់ចរាចរណ៍និងជួសជុលផ្ទះហើយនឹងអាចឲ្យគាត់ទុកដើម្បីសិក្សានិងជុកទុកដើម្បីជួយជីវភាពប្រចាំថ្ងៃរបស់គ្រួសាររបស់គាត់ផងដែរបាទគឺគាត់ពិតជាក្រមែនទែនផ្ទះរបស់គាត់គឺពិតជាបាក់បែកអស់ទៅហើយហើយមានសភាពទ្រុឌទ្រោមខ្លាំងណាស់បាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តតាមពិតគឺអញ្ចឹងសោះមូលហេតុដែលបរិសម្នាក់ត្រូវបានបាត់ខ្លួននោះគឺដោយសារតែកាលពីមួយរយៈពេលកន្លងទៅនេះមានករណីបាត់បរិសម្នាក់ដោយមិនដឹងមូលហេតុរួមជាមួយនឹងរថយន្តដ៏ទំនើបមួយគ្រឿងម៉ាក Lexus OX450 ពណ៌សផ្លាកលេខក្រៅប្រទេសព្រោះទើបតែយកចូលមកដល់កម្ពុជានិងមិនទាន់បានធ្វើស្លាកលេខទើបបានជាបង្កឲ្យមានការងើឆ្ងល់ជាខ្លាំងបែបនេះដែលឡាយតាមរយៈករណី Facebook មួយដែលមានឈ្មោះថា William ដែលត្រូវជាប្អូនរបស់បុរសដែលបាត់ខ្លួនខាងលើបានរកឃើញ
បងប្រុសដែលបាត់ខ្លួនខាងលើនេះវិញហើយហើយចំពោះមូលហេតុដែលបង្កឲ្យមានការបាត់ខ្លួនបុរសខាងលើនេះគឺជាករណីជនខិលខូចបានដាក់ថ្នាំសណ្ដំដើម្បីឆ្លៀតឱកាសតែប៉ុណ្ណោះក្នុងនោះដែរករណីខាងលើនេះក៏បានធ្វើការរៀបរាប់ទៅតាមបណ្ដាញសង្គម Facebook និងបាននិយាយថាសូមអរគុណដល់មិត្តភ័ក្តិបងប្អូននិងភេកមួយចំនួនដែលបានแชร์នៅដំណឹងបាត់បងប្រុសរបស់ខ្ញុំឥឡូវនេះគាត់បានត្រឡប់មកវិញហើយដោយសុវត្ថិភាពហើយនឹងកំពុងតែសម្រាកនៅមន្ទីរពេទ្យដោយត្រូវពួកខិលខូចដាក់ថ្នាំសណ្ដំបានដាក់ថ្នាំយកឡាននិងអីវ៉ាន់នៅក្នុងខ្លួនរបស់គាត់ទាំងអស់បាទសូមអរគុណដោយមានការបញ្ជាក់ពីសាច់ញាតិថាគាត់ត្រូវបានគេដាក់ថ្នាំដឹងខ្លួននៅឯសន្តាគាររួចគាត់ក៏ជិះ Pass App មកវិញខណៈនេះគាត់កំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យជាចុងក្រោយនាងខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនដែលបានជួយ Share តតគ្នាតាំងពីដើមមកផងដែរបាទពេលនេះខ្ញុំបានសូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមបាននៅព័ត៌មានទី3ដែលជាព័ត៌មានបន្តអបអរសាទរតោះមកទស្សនាទិដ្ឋភាពកូនប្រុសជាអឿននៅក្នុងពិធីរៀបអាពាហ៍ពិពាហ៍ជាមួយចុចចុចចុចបងប្អូនប្រិយមិត្តបានស្គាល់រួចមកហើយនៅតារាកំ pl ែងជើងចាស់គឺអ្នកមីងអឿនអ្នកមីងសួនសំអឿនហៅនាយយអឿនដែលតារាកំ pl ែងរូបនេះធ្លាប់ទទួលបានប្រជាប្រិយភាពជាខ្លាំងកាលពីកន្លងទៅព្រោះតែសម្ដីវោហារស័ព្ទមិនចេះរីងស្ងួតជាមួយនឹងភាពប៉ិនប្រសប់នៅក្នុងការសម្ដែងផងនោះបានធ្វើឲ្យតារាកំ pl ែងរូបនេះទទួលបានជោគជ័យជាខ្លាំងនៅក្នុងអាជីពសិល្បៈដោយឡែកមួយរយៈពេលកន្លងទៅនេះវត្តមានរបស់យាយអឿនហាក់បីដូចជាមានការចាក់ឆ្ងាយពីពិភពសិល្បៈដែលមិនសូវឃើញវត្តមានតារាកំ pl ែងជើងចាស់រូបនេះចេញមុខមកសម្ដែងនោះឡើយដែលធ្វើឲ្យមហាជនជាច្រើនមានក្តីនឹករលឹកជាខ្លាំងចំពោះការបាត់មុខរបស់លោកយាយនេះជាមួយនឹងការបាត់មុខនេះដែរស្រាប់តែការពិព្រឹកមិញនេះយាយអឿនស្រាប់តែបង្ហាញនៅចំណងអាពាហ៍ពិពាហ៍របស់កូនប្រុសរបស់ខ្លួនជាមួយនឹងកូនក្រមុំដ៏ស្រស់ស្អាតដែលមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសយ៉ាងច្រើនពីគ្រួសារទាំងសងខាងនឹងបានរៀបចំពិធីដ៏មានជ័យមង្គលនេះយ៉ាងអធិតអធមផងដែរក្នុងនោះដែរយើងសង្កេតឃើញថាក៏មានវត្តមានរបស់តារាកំ pl ែងរួមអាជីពនិងតារាកំ pl ែងដ៏ល្បីឈ្មោះនិក្រមនិងស្រីលៀបបានចូលរួមធ្វើជាអ្នកកាត់សក់សិរីមង្គលជូនទៅដល់គូស្វាមីភរិយាថ្មីថ្មោងមួយគូនេះផងដែរគឺដោយក្តីរីករាយទៀតផងចង់ជ្រាបឲ្យកាន់តែច្បាស់សូមប្រិយមិត្តទាំងអស់គឺទស្សនានៅរូបភាពទាំងអស់នេះគឺពិតជាគួរឲ្យសរសើរបាទគឺគួរឲ្យត្រេកអរចំពោះជីអឿនដែលពេលនេះកូនបានចូលរោងការហើយដែលបាត់មុខជីអឿនមួយរយៈធំពីសង្គមសិល្បៈផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី3ត្រឹមប៉ុណ្ណេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី4ដែលជាព័ត៌មានបញ្ចប់ផឹកស៊ីកុំចេះតែមើងមុខគេផ្ដេសផ្ដាសបុរសមួយក្រុមត្រូវបានបុគ្គលិកហាងវាយបែកក្បាលព្រោះតែមើងមុខប្អូនស្រីម្ចាស់ហាងញឹកពេករួចសងលុយចំនួនប៉ុន្មានទេបាទភ្នំពេញបុរសមួយក្រុមមានគ្នាចំនួន3នាក់គឺបានចូលផឹកស៊ីនៅហាងមួយកន្លែងរួចក៏ត្រូវបុគ្គលិករបស់ហាងខាងលើនាំគ្នាប្រូតវាយដោយប្រើសោច្រវាក់ព្រមទាំងកែវស្រាបណ្ដាលឲ្យជន់រងគ្រោះរងរបួសបែកត្រង់ក្បាលហូរឈាមស្រោចពេញខ្លួនព្រោះតែផឹកស៊ីមើលមុខប្អូនស្រីម្ចាស់ហាងញឹកញាប់ពេកហេតុការណ៍នេះបានកើតឡើងនៅចំណុចហាងផឹកស៊ីយីហោភ្នំពេញសាច់អាំង PPQ តាមបណ្ដោយផ្លូវលេខ136ស្ថិតនៅក្នុងសង្កាត់ផ្សារកណ្ដាលទី1ខណ្ឌដូនពេញរាជធានីភ្នំពេញវេលាម៉ោងប្រហែល1រំលងអាធ្រាត្រ
យប់ឈានចូលថ្ងៃទី11ខែមករាឆ្នាំ2019បាទតាមសម្ដីរបស់បុរសម្នាក់ត្រូវជាជនរងគ្រោះបានប្រាប់ឲ្យដឹងថាពួកគាត់ធ្លាប់បានចូលមកផឹកស៊ីនៅក្នុងហាងខាងលើនេះជាច្រើនដងមកហើយដែលពួកគាត់ទាំង3អ្នកនេះគឺមានម្នាក់គឺជាបុគ្គលិកនៅក្នុងហាងនេះផងដែរដោយបាននាំមិត្តភ័ក្តិមកផឹកស៊ីហើយក្រោយពីផឹកស៊ីចប់រួចរាល់ពួកគាត់ក៏បានឲ្យបុគ្គលិកគិតលុយព្រោះចង់បន្តទៅមួយកន្លែងទៀតប្រភពខាងលើបានបន្តទៀតថាក្រោយពេលដែលពួកគាត់បានគិតលុយរួចរាល់ក៏បាននាំគ្នាដើរចេញពីហាងស្រាប់តែដើរចេញបានបន្តិចដល់ខាងមុខហាងពេលនោះក្រុមបុគ្គលិកនៅក្នុងហាងក៏ស្ទុះកាន់សោច្រវាក់និងស្រាកែវស្រារត់មកនាំគ្នាព្រួតវាយមកលើពួកគាត់តែម្ដងដោយបណ្ដាលឲ្យរងរបួសធ្ងន់ស្រាល4នាក់បើតាមសម្ដីជនរងគ្រោះដែលត្រូវជាបុគ្គលិកហាងកាត់ហេតុខាងលើនោះបានប្រាប់ឲ្យដឹងទៀតថារឿងកាត់ហេតុទាំងនេះពីគឺមុនដំបូងផ្ដើមចេញពីមិត្តភ័ក្ដិរបស់គាត់គឺបានសម្លឹងមើលមុខប្អូនស្រីរបស់ម្ចាស់ហាងជាញឹកញាប់ពេកទើបបណ្ដាលឲ្យបុគ្គលិកនៅក្នុងហាងខាងលើបង្កហិង្សាលើពួកគាត់តែម្ដងបន្ទាប់ពីហេតុការណ៍កើតឡើងរួចរាល់មកកម្លាំងសមត្ថកិច្ចមូលដ្ឋានក៏ចុះទៅដល់ទីកន្លែងកើតហេតុតែម្ដងរួចបានហៅភិក្ខុដែលពាក់ព័ន្ធទាំងសងខាងដែលមានម្ចាស់ហាងនឹងជន់រងគ្រោះចេញមកសម្របសម្រួលគ្នាដោយភាគីម្ចាស់ហាងក៏ព្រមចេញថ្លៃព្យាបាលរបួសចំនួន700ដុល្លារដើម្បីបញ្ចប់រឿងនៅកន្លែងតែម្ដងបាទនេះគឺផឹកស៊ីមើលមុខម្ចាស់ហាងប្អូនស្រីម្ចាស់ហាងជាញឹកញយពេកបានធ្វើឲ្យបុគ្គលិកខឹងសម្បាហើយវាយបែកក្បាលហូរឈាមស្រោចពេញដីតែម្ដងបាទនៅពេលនេះខ្ញុំបានក៏សូមបញ្ចប់អត្ថបទទាំង4នេះត្រឹមប៉ុនេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមតានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា